បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មានលើបណ្ដាញសង្គម YouTube បាទជាទីមេត្រីបាទគណៈផងដែរខ្ញុំបាទសូមលើកយកអត្ថបទព័ត៌មានថ្មីមួយទៀតហើយបាទដែលក្រោមចំណងជើងថាលោកអុកញ៉ាដួងឆាយបានចាត់ក្រុមការងារបាទទៅសួរសុខទុក្ខបាទបងប្រុសដែលពីការជើងមកខាងបាទថែមទាំងជូនបាទថាវិការចំនួនបាទបាក់ការពីពេលថ្មីថ្មីនេះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មានចាត់អាណត្តិអាសូរបាទជាខ្លាំងក្រោយពីឃើញបងប្រុសម្នាក់បានជួបបាក់គ្រោះថ្នាក់បាចរាចរដែលបណ្ដាលឲ្យគាត់រងរបួសយ៉ាងធ្ងន់ធ្ងររហូតដល់កាត់ជើងមួយខាងដោយបងប្រុសបានអំពាវនាវសូមសប្បុរសជនមេត្តាជួយគាត់ដល់រូបគាត់ផងព្រោះគាត់មានការលំបាកបាទជាខ្លាំងបាក់ក្រោយពីបានដំណឹងនេះលោកអុកញ៉ាដួងឆាយបានចាត់បាក្រុមការងារចោះទៅសួរសុខទុក្ខបងប្រុសកំសត់រូបនេះបាថែមទាំងជូនបាថវិកានៅចំនួនបា2លានរៀលបាដោយលោកអុកញ៉ាបានសរសេរនិងរៀបរាប់ប្រាប់ក្រុមការងារបារបស់ខ្ញុំបានទៅជួយបាសួរសុខទុក្ខបានឹងថវិកាបាចំនួន2លានរៀលជូនចំពោះបងប្រុសបាទៀបសុភ័ក្រនោះនៅក្នុងភូមិថ្មពួនកណ្ដាលឃុំថ្មពួនស្រុកព្រៃឈរខេត្តកំពង់ចាមដែលគាត់បានពីការបាទបាត់បង់ជើងម្ខាងរហូតដល់បាត់បង់ទាំងអវៈបាទខាងក្រោមដោយបន្តបង់តែតាមបំពង់ទយោបាទដោយគ្រោះថ្នាក់ចរាចរណ៍ហើយលោកអង្គញាបានបន្តទៀតថាពិតជាគួរឲ្យអាណិតគាត់ណាស់ហើយក៏អរគុណទៅដល់មេឃុំថ្មពួរដែលបានជួយនាំផ្លូវនិងចូលរួមជាមួយក្រុមការងាររបស់ខ្ញុំបាទលេខទូរស័ព្ទរបស់បងអៀងសុភ័ក្របាទ066647501500បាទ ABA បាទ account 012792046បាទក្រុមការងាររបស់ខ្ញុំបានចុះបាទបាទសំទុះក្រុមការងាររបស់ខ្ញុំនៅឃុំបាទបុលខ្នោបាទដើរជាប់ព្រំប្រទល់និងស្រុកព្រៃឈរពីព្រោះគាត់និងក្រុមគ្រួសារមិនមានគណនី ABA បាទយើងឃើញថាបាទថ្មីថ្មីនេះលើបណ្ដាញសង្គម Facebook បាទពុកម៉ែបងប្អូនមួយចំនួនធំបាទផាយជាបានជ្រាបហើយនៅបងប្រុសម្នាក់ដែលបានជួបបាទគ្រោះថ្នាក់ចរាចរណ៍បាទរហូតដល់បាទពីការជើងមួយចំហៀងតែម្ដងរហូតបាត់បង់អាចបាទអវៈជីវៈបាទផ្នែកខាងក្រោមទៀតផងបាទដែលអ្នកប្រើប្រាស់តាមបណ្ដាញសង្គម Facebook បាទមានការអាណិតអាសូរជាពុនពេកបាទថ្មីថ្មីនេះបាទថ្ងៃនេះស្រាប់តែលោកអុកញ៉ាដួងឆៃបានចាត់ក្រុមការងារបាទទៅសួរសុខទុក្ខបាទនឹងថាបាទថែមទាំងជូនថវិកាបាទមួយចំនួនទៀតផងបាទចឹងអត្ថបទព័ត៌មានខ្លីក៏សូមបាទបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមពុកម៉ែបងប្អូនកុំភ្លេចចូលរួមចុច Subscribe រួចចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា